ប្លង់ក្តារលុបស្រោទូញ៉ាប្លង់និយាយនោះអាប្លង់ធំនេះខំមួយត្រង់មិញប្លង់នេះគឺខំមួយដែរនេះគុនត្រីអូនេះអូរបូតល្មមត្រីប៉ុនក៏ដៃខ្លួនក្មេងថាត់ឡើងដឿអេមដែរចូល3ក្បាលហើយខំ4នេះបាន13អាមួយវត្តអត់ត្រីเอาតាមលុបស្រោបាទច្រូតទៅវាចេញខំដល់ប្លោះតិចតួចអីវាលដែរសុំចេញបានត្រីមិនតែក្នុងលុបស្រោនេះត្រីច្រើនញ៉ៃទៅរឿងត្រីតែវាទឹកវានៅច្រើនដែរវាទិនសោខំមេនៅទៅជាផងនិយាយទៅចាំមើលតែមេឈប់ទៅជាត្រីនេះមិនបាច់ភ័យទេលេងមួយឆ្នាំនេះលេងមិនសប្បាយវាទៅទឹកនៅច្រើនឆ្នាំនេះគេអត់បានធ្វើស្រែប្រាំងទៅទឹកវាអាចលេងបានយូរ